By the name of div-way. The love it high moon that pop when I picture a lunch me and Human ban tan khluon nam nang away moon no lai. Bo khum dang tha samathapheap bo khum no meen khret. And this song for all motherfucker fake MC. And who talk shit about me? Got my hip hop rom mer kom nap dot srang pe ke yo mok so se. Ye lok pro mat pro mom man dang che sai ko ate. Pe dai kot deal ke som dai kot ban dol ko da pe dai ke to dai kot tha manu ke man lo. Rap bot pro bo chnai slap teu me yang dai. Meen tan tai meen tan score meen tang lom pang hai nang ta pai. Piu piu. Stop rung kom nai. Ke tvo. Man ke som dai. Dabai hai. Uy lau hai nai. Dabai. Chum kot sa sai ne stop tak mot tan dal le dai he let ma wen man tha su muoi chivit re pi chivit ban hai chen chen. Chen chen. Muoi bi bai chi. Ai ko ka luong mai lo. Chan hai ban tha. Kot dai cho phok hai lang ma wen muoi tak man saa. ដោះសបូលាបសៅពាក់ខោអាវលោកស្អាតបាទចាំសេចទៀតគ្នាមកឡើងច្រើនអ្នកដល់ល្បីតែពីរអ្នកប្រមាណអ្នកទៀតវាដេកស្រាលខ្ញុំអត់ឆ្លំឲ្យមើលមិនដាច់ថាលោកដូច G-Dragon អានឲ្យអាធំខ្លាំងណាស់លោកបញ្ញវ័នគូក្រឹងគំរូបញ្ញវ័នគេសរសេរល្អហោហាយផ្លែកតែបញ្ញវ័នឯងសរសេរតែពាក្យជេរម៉ាក់គេមកធ្វើអីទាំងវងទាំងវាយហឺខ្ញុំវាមិនទទួលទេចេញឲ្យឆ្ងាយចេញឲ្យឆ្ងាយ go away សោះសោះអត់មានបាយស្រាប់ទេទៅតាមខ្លួនឯងទៅខ្ញុំសុំតោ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 ព្រោះខ្ញុំនៅម្នាក់ឯងអត់មានអាចអាចែមទេណាមួយខ្ញុំក៏លោស្រាខ្ញុំមិនហ៊ាននឹងបងទេខ្ញុំសុំមករស់តែបបងមិនឲ្យរស់បងឲ្យខ្ញុំធ្វើអីខ្ញុំសួរថាខ្ញុំខុសអីខ្ញុំធ្វើអីពួកបងឯងជិះមុនខ្ញុំធ្វើកម្មអីបានជួបពីពួកកាត់ស្រែងតែព្រះបញ្ជូនខ្ញុំមកដើម្បីបំភ្លឺបងឯងតាំងពីដំបូងដល់ពេលនេះខ្ញុំមិនដាច់ចង់មកពីណាតែបើមានគេចូលមកជួយក្រុមចង់ក្រុមតែខ្ញុំច្រឡំធំឲ្យអាវ៉ាចង់ឡើងទៅលើឲ្យលឿនចង់ខ្ចីចិត្តដល់ខ្ញុំប្រាសិនមែនទេចង់បានចំណាប់អារម្មណ៍ពេកតែមានផ្លូវស្អីទេ Yes I am a fucking dirty DOG Your motherfucking scots have done mess with me Come here suck my ខ្ញុំសូមអរគុណដល់អ្នកគ្រប់គ្រងទាំងអស់ដែលតែងតែ stay with me Deep way forever នោះគេតែតែគេមិនដឹងសកម្មភាពនៅក្រៅឆាកទាំងចរិតនិងបុគ្គលិកលក្ខណៈគ្រប់គ្នាគឺវិញតម្លៃតាមបទចម្រៀងនិងអត្ថន័យដែលគេសរសេរគេចង់កន្លែងយ៉ាងណាពួកអ្នកមានថ្ងៃបានយល់នោះទេខ្ញុំនៅចាំបានថាប្រហែលជាមួយឆ្នាំមុនមានក្មេងប្រុស2នាក់បាននិយាយមកកាន់ខ្ញុំថាបាត់ខ្ញុំធ្វើល្បីផុតគេបែរឯងមកចេញយីកែងជើងអីណាសាំហ្មងណាមិនចឹងសំឡាញ់មិនចឹងសំឡាញ់ខ្ញុំនឹងអត់យល់ប្រហែលអត់ធ្វើមានការងារច្រើនបានជាសំឡាញ់ខ្ញុំខ្ញុំឲ្យឈប់ទីសាសេរីហេតុអីមិនប្រកប្រគល់ប្រជែងនឹងដែលចាំតែច្រណែនចង់លុបបំបាត់នោះខ្ញុំមែនឬមិនមែនឲ្យខ្ញុំធ្វើតាមទៅប្រកខ្ញុំធ្វើជាបរិមាមិនកាត់តែដឹងសំឡាញ់ឡើងជ្រៀងអត់មានមួយទឹកសតក់ផងណាហើយណាមួយខ្ញុំមែនឥនឆៃណាតែឆៃណាជាមហាសេដ្ឋកិច្ចសំឡាញ់បាក់អឺខ្ញុំក៏ដឹងថាឯងមិនមែនជាទេវតាមកឯងនេះស្វាប្រកេសទេវតាពីណាគេជឿកំពុងលំហែពីដីមានអីគេចុះតើចុះឯងជាចាត់ធ្វើអីគ្នាលលេងតើតើតើតែកើតទៅគឺបបពីណា What the fuck ឯងតាំងស្ដាប់មិនបានឯរ៉េបថាម៉េចតែដេញណាលេសទៅណាឯងក៏មកលេងជាមួយនឹងបងបងឯងមានពេលតែកោះមិនដាច់ចេញទៅអាបង